ែងធៀបអស់ខាងហ្នឹងយកគាត់លើខ្សែយកធៀបអស់ដាក់ខាងកំពូលលើបងចៅបងបាទតចៃទីមើលណាយគុំលើគុំសំជឿនអស់ដាក់ប៉ុនមកទៅឲ្យមើលឃើញទាំងអស់ហ่ะ